មកទៀតហើយអ្នកគ្នាលើកហ្នឹងគឺមកជាលក្ខណៈទៅ excursion ម្ដងយើងអត់រៀនហើយក៏អត់អីដែរគឺដើរលេងជាមួយនឹងសាលានៅអ្នកគ្នានេះគឺជាទិដ្ឋភាពតាមផ្លូវខ្ញុំមកបានថតទេចង់ទៅខ្ញុំយកវីដេអូចាស់ខ្ញុំដាក់ទៅហើយគ្រូខ្ញុំក៏ប្រាប់ថា station ហ្នឹងគេទៅតែបើកបានប្រហែលមួយឆ្នាំជាងឯអ្នកគ្នាចង់ក៏ចិត្តតែថតទៅចំណែកនេះវិញគឺជា St. Paul Cathedral អ្នកគ្នាខ្ញុំមិនដឹងថាខ្ញុំអានឈ្មោះត្រូវប៉ុន្តែគេថាអាហ្នឹងគឺជា church មួយរបស់ខាងសាសនាគ្រិស្តអ្នកគ្នាហើយគឺជាវិហារមួយដែលធំហើយស្អាតអ្នកគ្នាខ្ញុំនិយាយមែនគឺស្អាតមែនហើយអ្នកគ្នាបន្ទាប់ពីចេញមកកន្លែងហ្នឹងទៅខ្ញុំបានទៅលេងមកកន្លែងទៀតគឺគេហៅអីគេ Sky Deck អ្នកគ្នាខ្ញុំទៅលេងនេះគឺពិតជាសប្បាយខ្លាំងមែនទែនហើយវាដូចដាក់ 3D តិចអីតិចអីចឹងដូចអ្នកគ្នានៅក្នុងរុកហ្នឹងប្រចាំងចឹងហើយវាមាន roller coaster មានអីចឹងណាបាទខ្ញុំបានទៅលេងពិតជាសប្បាយមែនខ្ញុំនិយាយមែនហើយអ្នកទាំងគ្នាបាច់ឆ្ងល់បែបខ្ញុំថតអាហ្នឹងដោយសារគ្រូខ្ញុំប្រាប់ថាពីជាន់ទី1ទៅជាន់ទី80ហ្នឹងអា88ហ្នឹងគឺរយៈពេល38 second ចឹងទៅខ្ញុំថតវីដេអូចង់នឹងថាវាដល់ទៅវា88 second មែនអត់ចាព្រោះថាមិនចង់ចាញ់ឈ្នះគ្រូអីទេប៉ុន្តែចង់ឲ្យប្រកាសបញ្ជីហ្នឹងហើយអ្នកគ្នានេះគឺជារូបថតពួកខ្ញុំនៅក្នុងហ្នឹងហើយខ្ញុំសូមនិយាយដើមមួយអ្នកទាំងគ្នាអ្នកគ្នាមើលតែសភាពប៉ុន្តែខ្ញុំចង់និយាយដើមគេរបៀបថាអ្នកថ្នាក់ខ្ញុំហ្នឹងហ្មងអ្នកគ្នាគ្រាន់ចេញពឹបគឺស្រែកខ្លាំងមែនតើចាហើយឈោចិត្តខ្ញុំទៀតអូយខ្ញុំចង់បែកក្រាស់តិចខ្ញុំមិនមែនអត់ខ្លាចទេប៉ុន្តែគឺថាស្រែកមកទៅហឹងហ្មងហ្នឹងហើយចេញពីហ្នឹងទៅគឺពួកខ្ញុំមានជាការ clean គ្រូក៏នាំទៅញ៉ាំអីហើយទៅពេលញ៉ាំអីបានថតដល់គ្នាហើយបន្ទាប់ពីញ៉ាំអីហើយគឺគ្រូខ្ញុំមានជាការ pay ការ៉េមម្នាក់មួយហ្មងចាបន្ទាប់ពីញ៉ាំអីហើយក៏គ្រូខ្ញុំអីខ្ញុំអង្គុយញ៉ាំលេងនៅកន្លែង Yarra River នឹង Plat ហើយក៏យើងចាប់ផ្ដើមដើរចេញទៅ State Library អ្នកនរគ្នាហើយពេលហ្នឹងដើរភ័យផងអីផងព្រោះខ្លាចមេឃភ្លៀងហ៎ហើយនៅរៀងឆ្ងាយដែរអ្នកគ្នាហើយទៅខ្ញុំចេះតែថតថតទៅអ្នកនរគ្នាដោយសារអីពេលខ្លះខ្ញុំភ្លេចហើយខ្ញុំបានថតចឹងខ្ញុំនឹកឃើញពេលណាគឺខ្ញុំថតពេលហ្នឹងអ្នកនរគ្នាគឺទៅឥឡូវយើងបានមកដល់ State Library អ្នកនរគ្នាយើងមានជាការដើរមួយមួយយឺតយឺតកុំឲ្យលឺសលេងរំខានដល់គេចឹងណាអានេះគឺជាកន្លែងក្តីសុខរបស់សិស្សបកែហ្មងអ្នកនរគ្នាសម្រាប់សិស្សដូចខ្ញុំគឺអត់សូវចូលបានទេព្រោះខ្ញុំហ៊ានអត់សូវបកែហ៎ហើយនេះតាមពិតថតសភៅថតអីហ្នឹងខ្ញុំសំដែងទេខ្ញុំចេះតែថតទៅអ្នកនរគ្នាខ្ញុំសំដែងទេព្រោះអីអត់ដែរចេះតែមើលអីទេសភៅមើលតែរឿងហ្មងអត់ចេះមើលទេសភៅចាចាំមកទៅនឹងរបស់តាក់ភ្នែកខ្ញុំជាងគេគឺអាលេគ្រូហ្នឹងហ្មងអ្នកគ្នាគឺខ្ញុំចូលចិត្តធៀបខ្លាំងមែនតើតទៅចេញពីហ្នឹងទៅគឺខ្ញុំក៏បានមកវិញខ្ញុំបានថតទេដោយសារខ្ញុំរវល់គេហើយមើលភ្លៀងអូយខ្ញុំទៅដើរទៅវិញទៀតចាអរគុណជម្រាប bye bye, see you next time.